កំណើននៃការជីកយករ៉ែមាសដោយគ្មានច្បាប់អនុញ្ញាតត្រឹមត្រូវក្នុងប្រទេសហ្គាណាប៉ះពាល់ដល់សុខភាពមនុស្សនិងបំផ្លាញបរិស្ថានធម្មជាតិឧស្សាហកម្មជីករ៉ែមាសដោយគ្មានច្បាប់អនុញ្ញាតត្រឹមត្រូវក្នុងប្រទេសហ្គាណាបានកើនឡើងខ្លាំងនៅឆ្នាំនេះដោយសារតែតម្លៃមាសសកលបានកើនឡើង 30% ការកើនឡើងនៅតម្លៃមាសខាងលើនេះបានធ្វើឲ្យតួលេខអ្នកជីកយករ៉ែមាសមានចំនួនកាន់តែច្រើនឡើងដោយធ្វើឲ្យប៉ះពាល់ដល់មនុស្សនៅជិតទីកន្លែងជីករ៉ែនិងប៉ះពាល់ធ្ងន់ធ្ងរផងដែរដល់បរិស្ថានជុំវិញយោងតាមទិន្នន័យពីនាយកតករវិស័យរ៉ែរបស់ប្រទេសកាណាបានឲ្យដឹងថាអណ្ដូងរ៉ែខ្នាតតូចផលិតមាសបាន 1.2 លានអោនក្នុងរយៈពេល7ខែដំបូងនៃឆ្នាំនេះច្រើនជាងឆ្នាំ2023ប្រហែល 40% នៃទិន្នផលមាសសរុបរបស់ប្រទេសកាណាបានមកពីអណ្ដូងរ៉ែតូចៗដោយទទួលផលច្រើនជាងការរុករកដែលដំណើរការដោយក្រុមហ៊ុនពហុជាតិសាសធំៗប៉ុន្តែប្រហែល 70-80% នៃអណ្ដូងរ៉ែតូចៗមិនមានច្បាប់អនុញ្ញាតត្រឹមត្រូវឡើយតាមរយៈរបាយការណ៍ព័ត៌មាននិងក្រុមអ្នកសិទ្ធិមនុស្សបានបញ្ជាក់ថាក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយការរុករកមាសនៅតាមអណ្ដូងរ៉ែរាប់សិបនាក់បានស្លាប់នៅក្នុងរណ្ដៅបាក់រលំគណៈមន្ទីរពេទ្យនិងមណ្ឌលសុខភាពកាលពីពេលថ្មីៗនេះបានរាយការណ៍ពីចំនួនអ្នកស្លាប់ភាគច្រើនពាក់ព័ន្ធនឹងបញ្ហាសួតរបស់អ្នករុករករ៉ែរួមទាំងអ្នករស់នៅក្នុងទីក្រុងនិងសហគមន៍ជិតអណ្ដូងរ៉ែទាំងអស់ខាងលើនេះបណ្ដាលមកពីការស្រូបយកធូលីដែលមានលោហៈធាតុក្នុងបរិមាណដ៏ច្រើនដូចជាសំណឬផ្សែងពុលចេញពីបារតនិងអាស៊ីតនីត្រិកដែលអ្នករុករករ៉ែប្រើដើម្បីលាងសម្អាតមាសចេញពីដីល្បាប់អាជ្ញាធរធនធានទឹករបស់ប្រទេសកាណាអះអាងថាក្រោយអ្នករុករករ៉ែប្រើប្រាស់សារធាតុគីមីដើម្បីដំណើររករ៉ែមាសរួចរាល់ពួកគេបានបោះចោលសារធាតុបារតនិងលោហៈធាតុទាំងអស់នោះនៅលើដីឬក្នុងទឹកទន្លេរហូតបំពុលផ្ទៃទឹករហូតដល់65%ឯណោះប៉ុន្មានសប្តាហ៍ថ្មីៗនេះក្រុមអ្នកតវ៉ាបានរៀបចំក្បួននៅតាមដងផ្លូវក្នុងទីក្រុងអាក្រាដោយរិះគន់រដ្ឋាភិបាលរបស់ប្រធានាធិបតីណាណាអាហ្គូហ្វូអាដូជំនួសអ្វីដែលអ្នកតវ៉ាយល់ឃើញថាជាភាពបរាជ័យរបស់ថ្នាក់ដឹកនាំកំពូលក្នុងការដោះស្រាយបញ្ហាទាំងនេះ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia